47របៀបបង្កើត fill កុនចុច Ctrl N ដើម្បីបង្កើតផ្ទាំងការងារថ្មីមួយកំណត់ width 800 pixel height 600 pixel និង resolution 260 pixel per inch ចុច OK ហើយចុច Ctrl លេខ 0 ដើម្បីឲ្យវា fit to screen ចុច Alt Delete ដើម្បីចាក់ផ្ទៃពណ៌ខ្មៅចុច Ctrl J ដើម្បី copy វាមួយទៀតចុច Ctrl Delete ដើម្បីចាក់ផ្ទៃវាពណ៌សចុច Ctrl T ដើម្បីបង្ហាញទម្រង់ Transform Tool រួចវាយកំណត់ 90% ត្រង់ W និង 75% ត្រង់ X ហើយចុច Enter ចុចដោះសោ Background ពណ៌ខ្មៅខាងក្រោម Select Layer ទាំងពីរហើយចុច Ctrl E ចុច Ctrl T ហើយចុចលើ Channeling រូបច្រវាក់វាយលេខ 25 នៅពីមុខ W ហើយចុច Enter ចុច Ctrl J 3 ដងបន្ទាប់មកចាប់វាទាញតម្រៀបគ្នាដោយចុច Shift ឲ្យជាប់រួចចាប់ទាញវាទៅឆ្វេងឬក៏ទៅស្ដាំចុចលើ layer លើគេបង្អស់ចុច Shift ឲ្យជាប់ហើយคลิกលើ layer ក្រោមគេបង្អស់ហើយចុច Ctrl E ដើម្បី merge វាបញ្ចូលគ្នាចុច Ctrl A ដើម្បី select all រួចដាក់វានៅចំកណ្ដាល screen ចុច Ctrl D ដើម្បីដោះ select ចេញវិញដាក់ column ដាច់ 4 ជ្រុងខាងលើនិងខាងក្រោម fill ដោយចុចនៅលើ eraser tool ចុច F5 ដើម្បីបើកផ្ទាំង brush preset ចុចលើសញ្ញា icon តូចនេះហើយ tick លើ square brush ចុចលើ append ទាញ scroll bar ចុះក្រោមហើយ tick លើប្រអប់ស 4 ជ្រុងលេខ 24 ចុចលើប៊ូតុង brush វិញហើយកំណត់ spacing 300% ចុច F5 ម្ដងទៀតដើម្បីបិទផ្ទាំង brush preset បង្រួមទំហំ brush មកត្រឹម 6 pixel រួចយកវាមក tick នៅជ្រុងលើខាងស្ដាំរបស់ fill ចុច Shift ឲ្យជាប់រួចយក mouse ទៅ tick ជ្រុងលើខាងឆ្វេងនៃ fill មួយទៀតធ្វើដូចគ្នាចំពោះជើង fill ខាងក្រោមយក Magic Wand Tool មក select កាត់ផ្ទៃរបស់ fill ចេញគឺ tick លើប្រឡោះខាងមុខចុច Shift ឲ្យជាប់និង tick ប្រឡោះបន្តបន្ទាប់ទៀតហើយចុច delete ចុច Ctrl D ដើម្បីដោះ select ចេញវិញបើករូបភាពដែលត្រូវដាក់តាមប្រឡោះ fill នីមួយៗរូបភាពនេះត្រូវ convert ទៅជា Smart Object ពីព្រោះថានៅពេលដែលយើងពង្រីកឬក៏បង្រួមវា Smart Object នឹងរក្សាភាពច្បាស់របស់វានៅដដែលចុចលើប៊ូតុងតូចមួយនេះហើយ tick លើ Convert to Smart Object ចុច Ctrl A ហើយចុច Ctrl C ដើម្បី copy វាចុចនៅលើផ្ទាំង fill វិញហើយចុច Ctrl V ដើម្បីផាសវាចាប់ទាញ layer រូបភាពនេះទៅដាក់ពីក្រោម layer fill ចុច Ctrl T ហើយចុច Ctrl លេខ 0 ដើម្បីឲ្យវា fit to screen បន្ទាប់មកយក mouse ទៅដាក់ឲ្យចំកែងជ្រុងលើឲ្យវាចេញសញ្ញាក្បាលព្រួញពីរជាប់គ្នាចុច Shift និង Alt ឲ្យជាប់រួចចាប់ទាញបង្រួមវាឲ្យប៉ុននឹងទំហំរបស់ប្រឡោះ fill ហើយចុច Ctrl លេខ 0 ដើម្បីឲ្យវា fit to screen ហើយចុច Enter ចុចនៅលើ Layer Fill ចុចលើ Magic Wand Tool រួចយកវាមក tick លើប្រឡោះ Fill ទី 1 ចុចលើ Layer រូបភាពវិញហើយចុចនៅលើប៊ូតុង Add Layer Mask ខាងក្រោមធ្វើដូចគ្នាចំពោះរូបភាពផ្សេងទៀត
ចុចលើ layer លើគេបង្អស់ចុច shift ឲ្យជាប់ហើយคลิกលើ layer ក្រោមគេបង្អស់ចុច Ctrl G ដើម្បី group វាដាក់ឈ្មោះវាថា film ចុច Ctrl Alt Shift E ដើម្បី make a composite snapshot ចុច mouse ខាងស្ដាំយកពាក្យ convert to smart object ចុចបិទភ្នែក layer ខាងក្រោមចុច Ctrl T ដើម្បីបង្ហាញទម្រង់ transform tool ចុច mouse ខាងស្ដាំឬយកពាក្យ warp បន្ទាប់មកដូរ warp ទៅជា flex ចុច mouse ខាងស្ដាំម្ដងទៀតយកពាក្យ perspective រួចចាប់ទាញបង្រួមជ្រុងខាងស្ដាំនិងពង្រីកជ្រុងខាងឆ្វេងហើយចុច enter បង្កើតស្រមោលជះពីក្រោមចុច Ctrl ឲ្យជាប់រួចคลิกលើប៊ូតុង create new layer ចុច B ដើម្បីបដូរទៅជា brush tool និងកំណត់ brush ជា soft edge ចុច shift ឲ្យជាប់រួចគូអូសមួយចុច Ctrl T រួចចុច mouse ខាងស្ដាំយកពាក្យ perspective រួចចាប់បង្រួមគល់ខាងស្ដាំនិងបង្វិលវាឲ្យចំកន្លែងរបស់ fill ហើយចុច enter បង្កើត background មួយចុច Ctrl ឲ្យជាប់រួចคลิกលើប៊ូតុង create new layer ចុចលើ gradient tool ហើយចុចលើ gradient bar ทิกលើ Chrome កំណត់វាជា radial gradient ហើយយកវាមកគូសបង្កើតជារង្វង់